ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់រាល់ព័ត៌មានចំណេះដឹងផ្សេងផ្សេងតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះឆានែលនេះខ្ញុំបាននាំមករកប្រិយមិត្តមកជួបអត្ថបទព័ត៌មានមួយមានចំណងជើងថាទីបំផុតភាគីខាងក្មេងស្រីរងគ្រោះដែលត្រូវគេវាយយ៉ាងចាស់ដៃប្រុសបញ្ចប់រឿងត្រឹមនេះដោយទទួលយកសំណងជំងឺចិត្តជាទឹកប្រាក់ចំនួនចាតែមុននឹងចូលដល់អត្ថបទព័ត៌មាននេះកាន់តែលម្អិតសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យឆ្នាំនេះខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយសូមកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតដោយដែលប្រិយមិត្តបានទទួលជ្រាបរួចមកហើយដែលកាលពីរសៀលថ្ងៃទី16ខែមករាឆ្នាំ2020នេះឃ្លីបវីដេអូមួយត្រូវបានចែករំលែកពេញបណ្ដាញសង្គម Facebook ដែលយុវសិស្សស្រីម្នាក់ត្រូវបានយុវតីជើងខ្លាំងមួយក្រុមបាននាំគ្នាវាយទាត់ធាក់យ៉ាងចាស់ដៃតែម្ដងចានៅក្នុងថ្នាក់រៀនខណៈដែលមានសិស្សានុសិស្សជាច្រើនសុទ្ធតែប្រប្រោបាននាំគ្នាឈរមើលនិងមិនព្រមជួយខាត់គ្នាទាល់តែសោះនោះចាក្រោយពីឃ្លីបវីដេអូវាយតបគ្នានេះបានមានការទូកក្រើកពេញបណ្ដាសង្គម Facebook រួចមកស្រាប់តែនៅល្ងាចម្សិលមិញនេះសមត្ថកិច្ចក៏បានឃាត់ខ្លួនយុវតីជើងខ្លាំងខាងលើដែលមានគ្នាចំនួន4នាក់និងបាននាំខ្លួនមកកាន់ស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញដើម្បីធ្វើការដោះស្រាយជាមួយភាគីខាងជនរងគ្រោះនិងធ្វើការសាកសួរជាបន្តចាដោយឡែកនៅថ្ងៃនេះដែរស្រាប់តែលេចឃ្លីបវីដេអូមួយថ្មីទៀតដែលយុវតី4រូបជាជនបង្កនេះបានបបួលយុវតីរងគ្រោះឲ្យជ្រើសរើសយកម្នាក់ដើម្បីវាយមួយស្មើនិងបានប្រើប្រាស់នៅពាក្យសម្ដីមិនសមរម្យជាច្រើនដែលមិនគួរណាទំពាំងស្នងឫស្សីបែរជាខ្លាយទៅជាទំពាំងស្អុយរលួយបែបនេះទៅវិញចាពិតជាគួរឲ្យសោកស្ដាយណាស់ចាយ៉ាងណាមិញក្រោយពីភាគីទាំងសងខាងបានជួបមុខគ្នាដើម្បីធ្វើការដោះស្រាយចប់តាំងពីរសៀលម្សិលមិញរហូតមកដល់ថ្ងៃនេះរួចមកទីបំផុតភាគីខាងក្មេងស្រីរងគ្រោះដែលត្រូវគេវាយយ៉ាងចាស់ដៃនិងឪពុកម្ដាយបានសម្រេចបញ្ចប់រឿងនេះដោយព្រមទទួលយកសំណងជំងឺចិត្តជាទឹកប្រាក់ចំនួន2000ដុល្លារចាទន្ទឹមនឹងនេះដែរក៏មានមតិមហាជនជាច្រើនបានមានការមិនពេញចិត្តជាខ្លាំងចំពោះសកម្មភាពដ៏សាហាវរបស់យុវតីជាជនបង្កទាំង4នាក់នេះនឹងបានសំណុំពរដល់សមត្ថកិច្ចគួរតែបន្តបញ្ជូនទៅកាន់តុលាការចាត់កាត់ទោសតាមច្បាប់ដើម្បីឲ្យរាងចាលឬក៏ធ្វើការសំទោសជាសាធារណៈអប់រំនិងព្រមានដោយលិខិតស្នាមផ្សេងៗជាដើមចាអត្ថបទក្នុងព័ត៌មាននេះមានតែប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតពី Channel យើងខ្ញុំសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា